Sudahប្រិមិត្តដែលពេញនិយមលេង e-football ទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះដែរខ្ញុំនឹងមកប្រាប់ពីរបៀបនៃការដូរ password ឬក៏អ្នកគ្នាភ្លេច password វាយចូលហ្នឹងហើយអ្នកនរគ្នាចាំ Gmail ប៉ុន្តែអ្នកគ្នាភ្លេចលេខកូដឬក៏បាត់លេខកូដpassword ចូលអញ្ចឹងយើងត្រូវធ្វើបែបម៉េចដើម្បីយើងអាចយក password យើងអាចដូរ password ដាក់ password ថ្មីបានហ្នឹងហើយអ្នកគ្នាគឺងាយស្រួលមែនទែនខ្ញុំនឹងប្រាប់អ្នកគ្នាពីរបៀបនៃការដូរ password ហ្នឹងហើយអ្នកគ្នាចូល Chrome ឬក៏ Safari បើសិនអ្នកគ្នាប្រើ iPhone ចូល Safari មកអ្នកគ្នាវាយពាក្យថា Konami ID អូខេបន្ទាប់មកអ្នកគ្នានេះយក My Konami មកបន្ទាប់មកអ្នកគ្នាចុចពាក្យថា login reject ចោលសិនអូខេអ្នកគ្នាដំបូងគេឲ្យយើងវាយ Gmail យើងចូលសិនមកខ្ញុំវាយ Gmail របស់ខ្ញុំចូល 7.gmail.com អូខេបន្ទាប់មកវានឹង load បែបហ្នឹងអ្នកគ្នាតើធ្វើអីអ្នកគ្នាអូមកក្រោមតើមកឃើញពាក្យថា forgot your password អ្នកគ្នាចុចមកបន្ទាប់មកវានឹងឲ្យយើងវាយ password របស់យើងអត់ទៅវាយ Gmail របស់យើងចូលមកអ្នកគ្នា Gmail ដែលយើងភ្លេច password ចូលលេងអូខេបន្ទាប់មកពាក្យថា next បន្ទាប់មកវានឹង load បែបហ្នឹងអ្នកគ្នាចុចពាក្យថា top មកអូខេបន្ទាប់មកវានឹង load notification បែបនេះអ្នកគ្នាចុចលើហ្នឹងមកវានឹងចុច Gmail របស់យើងអូខេបន្ទាប់មកអ្នកគ្នាឃើញបែបហ្នឹងអ្នកគ្នាចុចកន្លែងនេះអ្នកគ្នាវងខ្ញុំគូវងហ្នឹងចុចមកអូខេបន្ទាប់មកអ្នកគ្នានឹងគេនឹងឲ្យយើង set password ជាថ្មីហ្នឹងហើយសម្រាប់ password បើសិនជាអ្នកគ្នាដាក់អក្សរធំត្រូវវាយចូល Konami ID account យើងដាក់អក្សរធំអញ្ចឹងខ្ញុំសូមដាក់ដូរសិនអ្នកគ្នា15អូខេអញ្ចឹង password ហ្នឹងខ្ញុំសូមលាក់សិនអ្នកគ្នាខ្ញុំឲ្យអ្នកគ្នាឃើញទេ Oh my god តោះមកយើងពិថា register បន្ទាប់ពីយើងដាក់password ហើយយើងជួបពីថា register មកអ្នកគ្នាបន្ទាប់មកវានឹងបានដូរជាការស្រេចវាដាក់ថា your new password has been registered អូខេចឹងយើងទទួលបានការដូរ password បានសម្រេចតោះមកអូខេបន្ទាប់ពីអ្នកគ្នាបានដូរ password បានរួចរាល់ហើយយើងចូលមកពណ៌ដើមវិញបន្ទាប់មកយើងយកពាក្យថាវាយ password មក password ដែលយើងបានដូរបាញ់មិញខ្ញុំសូមវាយ password ទៅសិនចាំតិចអ្នកគ្នាខ្ញុំវាយខុសអូខេបន្ទាប់ពីអ្នកគ្នាវាយ password ចូលហើយពេលខ្លះវានឹងឲ្យយើងវាយយកលេខកូដ6ខ្ទង់ពី Gmail របស់យើងពេលខ្លះទៅគឺវាអត់ចាំបាច់ដាក់ទេពេលខ្លះវាអាចស្គាល់អញ្ចឹងណាបន្ទាប់មកការដូរ password ជោគជ័យហើយអ្នកគ្នាហ្នឹងហើយអរគុណច្រើនអ្នកគ្នាបើសិនជាពេញចិត្តវីដេអូហ្នឹងកុំភ្លេចចុច Subscribe ហើយចុច Like ចុចញ៉ាំក៏ដឹងម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតហ្នឹងហើយអ្នកគ្នាជួបខ្ញុំបាទeFootball KH សារជាថ្មីនៅវីដេអូក្រោយបាយបាយអ្នកទាំងអស់គ្នា